ខំធ្វើស្រែចំការតែងតែមានអាហារបរិបូរណ៍រីឯអ្នកខ្ជិលច្រអូសរមែងធ្លាក់ខ្លួនក្រតោកយ៉ាកមនុស្សស្មោះត្រង់តែងតែទទួលពរបរិបូរណ៍រីឯអ្នកដែលគិតតែពីខំប្រឹងរកទ្រព្យឲ្យបានធ្វើជាអ្នកមានឆាប់ឆាប់រមែងទទួលទោសមិនត្រូវកាត់ក្តីដល់រឹសមុខឡើយក៏ប៉ុន្តែមានចៅក្រមខ្លះកាត់ក្តីដោយអយុត្តិធម៌ដើម្បីដូរបាយមួយចានមនុស្សលោភលន់គិតតែពីខំប្រឹងស្វែងរកទ្រព្យសម្បត្តិដោយឥតដឹងថាគេនឹងធ្លាក់ខ្លួនក្រឡើយអ្នកណាស្តីបន្ទោសគេថ្ងៃក្រោយគេនឹងដឹងគុណលើអ្នកដែលនិយាយបញ្ជោអ្នកណាលួចទ្រព្យឪពុកម្ដាយដោយគិតថាគ្មានបាបទេអ្នកនោះមិនខុសពីចោរប្លន់ឡើយអ្នកមានចិត្តលោភលន់រមែងបង្កចំនួនរីឯអ្នកដែលផ្ញើជីវិតលើព្រះអម្ចាស់តែងតែបានចម្រើនឡើងអ្នកណាទុកចិត្តលើខ្លួនឯងអ្នកនោះជាមនុស្សល្ងង់ខ្លៅរីឯអ្នកដែលដើរដោយប្រាជ្ញារមែងមានសេចក្តីសុខអ្នកណាចែកទានដល់ជនក្រីក្រអ្នកនោះនឹងមិនខ្វះខាតអ្វីឡើយរីឯអ្នកដែលមិនរវល់នឹងអ្នកក្រតែងតែទទួលបណ្ដាសាជាច្រើនពេលមនុស្សទុច្ចរិតឈ្នះប្រជាជននឹងរត់ពួនគ្រប់គ្នាប៉ុន្តែពេលពួកនោះវិនាសមនុស្សសុចរិតនឹងកើនចំនួនឡើងអ្នកដែលរឹងរូសមិនព្រមទទួលការស្ដីប្រដៅនឹងត្រូវវិនិច្ឆ័យភ្លាមគ្មានអ្វីជួយបានឡើយកាលណាមានមនុស្សសុចរិតច្រើនគ្រប់គ្រងស្រុកប្រជារាស្ត្ររមែងមានអំណរប៉ុន្តែបើមនុស្សអាក្រក់កាន់កាប់អំណាចវិញប្រជារាស្ត្រនឹងស្រែកឆ្ងោអ្នកដែលស្រឡាញ់ប្រាជ្ញាតែងតែធ្វើឲ្យឪពុកម្ដាយសប្បាយចិត្តរីឯអ្នកដែលសែបគប់ជាមួយស្រីបេសារមែងបង្ហិនទ្រព្យសម្បត្តិស្ដេចប្រកបដោយយុត្តិធម៌តែងតែធ្វើឲ្យស្រុកបានចម្រើនឡើងរីឯស្ដេចដែលទាពុនហួសប្រមាណរមែងធ្វើឲ្យស្រុកហិនហោចអ្នកណាបញ្ជូនអ្នកជិតខាងអ្នកនោះដូចជាដាក់អន្ទាក់ខ្លួនឯងមនុស្សអាក្រក់រមែងធ្លាក់ទៅក្នុងអន្ទាក់របស់ខ្លួនរីឯមនុស្សសុចរិតតែងតែមានអំណរសប្បាយយ៉ាងខ្លាំង